មុននឹងខ្ញុំចាប់ផ្ដើមខ្ញុំបាទសូមគោរពនៅការកោតសរសើរពុទ្ធភាពជាអ្នកដឹកនាំរបស់អៃដាមអភិបាលខេត្តកំពង់ចាមដែលបានដាក់ចេញជាវិធានការជាបន្តបន្ទាប់ហើយអ្វីដែលយើងបានធ្វើនៅក្នុងវិធានការទាំងអស់នោះហើយដែលធ្វើឲ្យយើងទទួលបាននៅភាពជោគជ័យធ្វើឲ្យយើងអាចមកអង្គុយនៅពិភាក្សានៅក្នុងថ្ងៃនេះដើម្បីជជែកក្នុងការឆ្លើយតបទៅនឹងព្រឹត្តិការណ៍ជាបន្តបន្ទាប់សំណួរមិនស្ថិតនៅត្រង់ថាតើយើងនឹងត្រូវធ្វើអ្វីជាមួយនឹងឧបករណ៍ដែលយើងមិនទាន់មាននេះសំណួរគឺថាតើយើងត្រូវធ្វើអ្វីជាមួយនឹងឧបករណ៍ហើយនឹងសម្ភារៈបរិក្ខារហើយនឹងយន្តការច្បាប់វិធានផ្សេងផ្សេងដែលយើងកំពុងតែមាននឹងប្រើប្រាស់នៅពេលបច្ចុប្បន្ននេះថាតើស្ថានភាពនៃការឆ្លង COVID-19 វានឹងវិវត្តទៅណានៅក្នុងខេត្តកំពង់ចាមយើងមិនអាចដឹងបានទេគ្មានអ្នកណាអាចទស្សន៍ទាយស្មានដឹងបានទេថាវានឹងវិវត្តទៅណាក៏ប៉ុន្តែអ្វីដែលយើងដឹងច្បាស់គឺយើងដឹងច្បាស់ថាតើយើងត្រូវធ្វើអ្វីដើម្បីស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងខេត្តកំពង់ចាមយើង